ពេលដែលកូនចង់យើងអីមិនខើហាមកូនផងបើកូនចង់តែអានឲ្យកូនកូនសម្រោមែនអ៎ចេះគេតោះនេះថ្ងៃនេះគឺខ្ញុំនឹងមកប្រាជ្ញជីវិតពណ៌ប្រឡង24ម៉ោងមិនថាការស្លៀកពាក់របស់ខ្ញុំឬមកកាយញ៉ាំរបស់ខ្ញុំទេគឺខ្ជុលខ្ជួរគួរឲ្យស្រឡាញ់ហ្មងអ្នកគេ Fan Blue ដឹងតែស្រឡាញ់វីដេអូនឹងខ្លាំងហើយហើយមុននឹងចេញក្រៅទេគឺយើងត្រូវត្រៀមខ្លួនជាមុនសិនចាំថ្ងៃនេះដែរគឺខ្ញុំមានផលិតផលថ្មីចំមិននៅនំដល់គ្នាហើយនេះគឺជាប្រភេទសាប៊ូដុំដុំមក Baby Glow សំបីតែសាប៊ូដុំមកឯងហ្នឹងក៏ពណ៌ប្រឡូដែរសាប៊ូនេះវិញគឺមានក្លិនឡើងក្អូបហើយជួយសម្អាតជាតិខ្វាត់នៅលើផ្ទៃមុខយើងជួយសម្អាត Make up ទៀតផងក្នុងសាប៊ូនេះគឺមានជាមួយនឹង Collagen ជួយបំប៉ាស់ស្បែកមុខធ្វើឲ្យស្បែកមុខរឹងមាំមានជាមួយនឹងវីតាមីន C ធ្វើឲ្យស្បែកមុខតូនរលោងម្ដងសាប៊ូគឺអាចប្រើបានរហូតដល់2ខែដល់ជួយជំរុញមុនខ្សាច់មុនអង្កាមដល់សម្ដៅដល់ស្បែកមុខយើងឲ្យស្បែកមុខយើងសរភ្លឺបាត់អលោងតូនល្មើយពេលដែលលីទឹកជួយគេក៏មានរំខានស្បែកមុខយើងសរភ្លឺបាត់អលោងថែមទាំងមានសម្ដៅទៀតនិយាយតើសរស្រាយបែបប្លូអីចឹងណាយើងត្រៀមខ្លួនហើយដល់គ្រារោគនេះនឹងក៏ពណ៌ប្លូដែរអោះគឺយើងផ្លាច់ជាមួយនឹងបងបើមិនចង់ទេគឺអត់គ្រប់សិតទេហើយថ្ងៃនេះដែរគឺយើងមិនទេមិនជឿនៅផ្សារហុយលេងបែបប្លូទៀតនិយាយតើថ្ងៃនេះគឺប្លូមកពេញខ្លួនតែម្ដងប្លូមិនចប់ឆាដាហើយថ្ងៃនេះគឺខ្ញុំនឹងនាំអ្នកទាំងអស់គ្នាមកហាងមួយនៅស៊ីមរៀបគឺបែបប្លូៗឲ្យខែគេឡើងទៅនងហ្មងនិយាយតើណាគេដូចខ្ញុំខ្លះមាត់និយាយថាដៃអែតែប៉ុន្តែគឺខ្ញុំរហូតហ្មងហើយចុះពីណាទៅទ្រាំបានបើទៅនងទៅនងចង់អីនេះខែវិញឡើងតូនល្មើអ្នកទាំងអស់គ្នាសំខាន់ណាញ៉ាំទៅគឺអត់ភ័យថាឡើងគីឡូឲ្យពួកអីជប់កត់ឯងក្រែមផងអីផងនិយាយទៅយើងម្នាក់ឯងឡើងធាត់អស់ហើយនេះមើលមុខឡើងហើមអត់អីសំខាន់ឲ្យតែយើងមានក្តីសុខក្នុងជីវិតទៅដល់មែនអត់អ្នកគ្នាអ្នកទាំងគ្នាទាំងគ្នាមើលមាត់ខ្ញុំមកឡើងខៀវតែម្ដងឲ្យស្វាយទៀតថ្ងៃនេះគឺខ្ញុំមានអារម្មណ៍ថាស្បែកពួកខ្ញុំឡើងអឡូឲ្យសទៀតអ៊ុយអ្នកទាំងគ្នាមើលជាមួយនឹងខេកនេះគឺមានឡើង2 3ពណ៌តែពេលខ្ញុំញ៉ាំទៅបែបជូរជូរអីចឹងឲ្យครีมទៀតអ្នកទាំងគ្នាជួយផងមាត់ខ្ញុំឡើងដូចបីសាចៃវីដេអូប្រជីវិត24ម៉ោងជាមួយនឹងប៉ប្លូហៃអ្នកគ្នាចាក៏ផ្លេចជាមួយនឹងសាប៊ូដុំមុខ Baby Glow ដែលមានតម្លៃក្នុងមួយដុំ$6 2 ដុំ $10 3 ដុំ $15ចង់បានស្បែកមុខ Glow ស្អាតក៏ផ្លេចជាមួយនឹង Baby Glow ដែរអ្នកគ្នាបាយបាយ